វិលក៏ចិត្តដាច់ឆ្នាំសាជាថ្មី ចិត្តរឹតភ័យព្រោះគ្មានសល់អ្វីក្នុងខ្លួនប្រឹងធ្វើការដល់ដាច់យប់ពេលខ្លះមិនបានដេកពួនតែក្រឡេកជុំវិញខ្លួនសល់តែបំណងមុខក៏បាំងសាច់ក៏ស្រង់កំឡាំងខ្សោយខំណាស់ហើយតែនៅមិនទទួលផលមានថ្ងៃខ្លាំងខំទាំងឈឺកាត់ភ្លៀងកាត់ខ្យល់អ្វីដែលសល់បានត្រឹមតែមួយក្រពះថ្ងៃក៏ប្រែខែក៏លឿនជាប្រចាំពីមួយឆ្នាំទៅមួយឆ្នាំនៅតែបែបនេះគេអាយុស្រកគ្នាគេមានឡានមានផ្ទះយើងត្រឹមតែម៉ូតូកញ្ចាស់ផ្ទះជួលដដែលខំប្រឹងហើយខំស៊ូហើយហត់ខ្លាំងណាស់បើបែបនេះតើគួរធ្វើយ៉ាងណាដែរមនុស្សដែលធ្លាប់រាក់ទាក់ក៏លែងស្និទ្ធក្បែរគឺមានតែខ្លួនឯងកំដរខ្លួនឯង មុខក៏បាំងសាច់ក៏ស្រង់កំឡាំងខ្សោយខំណាស់ហើយតែនៅមិនទទួលផលមានថ្ងៃខ្លាំងខំទាំងឈឺកាត់ភ្លៀងកាត់ខ្យល់អ្វីដែលសល់បានត្រឹមតែមួយក្រពះថ្ងៃក៏ប្រែខែក៏លឿនជាប្រចាំពីមួយឆ្នាំទៅមួយឆ្នាំនៅតែបែបនេះគេអាយុស្រកគ្នាគេមានឡានមានផ្ទះយើងត្រឹមតែម៉ូតូកញ្ចាស់ផ្ទះជួលដដែលខំប្រឹងហើយខំស៊ូហើយហត់ខ្លាំងណាស់បើបែបនេះតើគួរធ្វើយ៉ាងណាដែរមនុស្សដែលធ្លាប់រាក់ទាក់ក៏លែងស្និទ្ធក្បែរគឺមានតែខ្លួនឯងកំដរខ្លួនឯងថ្ងៃក៏ប្រែខែក៏លឿនជាប្រចាំពីមួយឆ្នាំទៅមួយឆ្នាំនៅតែបែបនេះគេអាយុស្រកគ្នាគេមានឡានមានផ្ទះយើងត្រឹមតែម៉ូតូកញ្ចាស់ផ្ទះជួលដដែលខំប្រឹងហើយខំស៊ូហើយហត់ខ្លាំងណាស់បើបែបនេះតើគួរធ្វើយ៉ាងណាដែរមនុស្សដែលធ្លាប់រាក់ទាក់ក៏លែងស្និទ្ធក្បែរគឺមានតែខ្លួនឯងកំដរខ្លួន